ិវាសុខភាពផ្នែកពិភពលោកជាវេទិកាដ៏សំខាន់ក្នុងការផ្សព្វផ្សាយនិងលើកកម្ពស់ការយល់ដឹងស្ដីអំពីសារៈសំខាន់នៃការថែទាំសុខភាពផ្នែកនៅប្រទេសកម្ពុជាកម្មវិធីជាតិសុខភាពផ្នែកជាមួយក្រសួងស្ថាប័នជាតិនិងអន្តរជាតិបានរៀបចំពិធីនេះឡើងជារៀងរាល់ឆ្នាំជាកិត្តិយសក្នុងឆ្នាំ2019មានការអញ្ជើញចូលរួមពីក្រសួងសុខាភិបាលក្រសួងកិច្ចការនារីក្រសួងអប់រំយុវជននិងកីឡាអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាសកម្មភាពជនពិការនិងដៃគូអភិវឌ្ឍន៍នានាជំងឺទឹកដក់ក្នុងភ្នែកជាជំងឺដែលធ្វើឲ្យកំហើញរបស់លោកអ្នកបាត់បង់ដោយមិនដឹងខ្លួនដូច្នេះចាប់ពីអាយុ40ឆ្នាំឡើងទៅអ្នកគួរពិនិត្យភ្នែកឲ្យបានទៀងទាត់ប្រសិនបើអ្នកមានជំងឺទឹកនោមផ្អែមអ្នកត្រូវប្រញាប់ទៅមន្ទីរពេទ្យឲ្យបានរួចរាល់ពីព្រោះថាជំងឺទឹកនោមផ្អែមអាចធ្វើឲ្យភ្នែករបស់លោកអ្នកពិការបានសូមនាំបុត្រធីតារបស់លោកអ្នកទៅពិនិត្យភ្នែកនៅពេលដែលពួកគេដល់អាយុត្រូវចូលរៀនបុរសគ្រប់រូបមានសិទ្ធិស្មើគ្នាក្នុងការទទួលបានសេវាថែទាំសុខភាពភ្នែកប្រកបដោយគុណភាពហើយជាពិសេសស្ត្រីមានតួនាទីយ៉ាងសំខាន់ក្នុងការជំរុញនិងលើកទឹកចិត្តសមាជិកគ្រួសារឲ្យទៅទទួលយកសេវាថែទាំនិងព្យាបាលសុខភាពភ្នែកឲ្យបានទាន់ពេលជនមានពិការភាពគ្រប់រូបមានសិទ្ធិទទួលបាននៅសេវាពិនិត្យនិងថែទាំសុខភាពផ្នែកប្រកបដោយគុណភាពសូមសម្ដេចទ្រង់អាដាមលោកជំទាវអស់លោកប្រុសស្រីប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមលុបបំបាត់ភាពពិការភ្នែកដែលអាចជៀសវាងបានឲ្យអស់ពីប្រទេសកម្ពុជាយុធាជាវិស័យសំខាន់ក្នុងការការពារបូរណភាពទឹកដីនិងការពារសន្តិសុខសុវត្ថិភាពរបស់ប្រទេសជាតិរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ជាខ្លាំងលើការបណ្ដុះបណ្ដាលធនធានមនុស្សដោយបានផ្ដល់ឱកាសដល់យុវជនជំនាន់ក្រោយមិនថាយុវជនដែលមកពីត្រកូលកសិករឬមន្ត្រីរាជការឡើយឲ្យទទួលបាននូវការបណ្ដុះបណ្ដាលជំនាញទាំងនៅក្នុងនិងក្រៅប្រទេសធ្វើបិទការសិក្សាមុខជំនាញលើវិស័យយុធានេះមិនមែនជារឿងងាយស្រួលប៉ុន្តែយុវជនយុវតីដែលជាទំពាំងស្នងវិស័យរបស់កម្ពុជានៅតែខិតខំតស៊ូពុះពារជំនះរាល់ឧបសគ្គដើម្បីទទួលបាននូវជោគជ័យនិងត្រឡប់មកបម្រើប្រទេសជាតិមាតុភូមិវិញកម្មវិធីទំនើបភាពវិនិច្ឆ័យកម្មខ្មែរនេះសប្តាហ៍នេះនឹងបង្ហាញជូនពីការតស៊ូរបស់យុវជនចំនួន6រូបដែលទទួលបានអាហារូបករណ៍ទៅសិក្សាលើវិស័យយោធានៅឯបរទេសរហូតទទួលបានជោគជ័យនិងបានត្រឡប់មកបម្រើការងារជួយប្រទេសជាតិរបស់ខ្លួនវិញយុវជនទាំង6រូបនោះរួមមានលោកស្រីមិចសិទ្ធិកាជេសីកាបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធា West Point សហរដ្ឋអាមេរិកលោកសៀតិនបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាកងទ័ពអូស្ត្រាលីនិងពីមហាវិទ្យាល័យកងទ័ពជើងគោកអូស្ត្រាលីលោកផាន់សម្បត្តិបានបញ្ចប់ការសិក្សាពីសាលាបញ្ជាការវិស្វកម្មកងទ័ពរបស់ប្រជាជនប្រទេសចិនលោកបានថនរណៈបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាអវកាសសហព័ន្ធរុស្ស៊ីលោកចិនពិសិដ្ឋបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាយោធាប្រទេសជប៉ុនលោកហៃសំណាងបានបញ្ចប់ការសិក្សាពីសាលាបណ្ឌិតសភាកងទ័ពជើងទឹកសហរដ្ឋអាមេរិកជំរាបសួរស្វាគមន៍មកកាន់កិច្ចសម្ភាសដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងមានកិត្តិយសដែលបានសិស្សនិស្សិតរបស់ប្រទេសកម្ពុជាយើងដែលបានបញ្ចប់ការសិក្សានៅឯក្រៅប្រទេសដែលកំពុងមានវត្តមាននៅជុំវិញខ្ញុំនេះដែលពួកគាត់បានបញ្ចប់ការសិក្សាមកពីសហរដ្ឋអាមេរិកប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រទេសចិននិងប្រទេសរុស្ស៊ីជាដើមចា៎កិច្ចសម្ភាសដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងនឹងលើកយកពីការសិក្សារៀនសូត្រការអំណត់តស៊ូរបស់សិស្សនិស្សិតទាំងអស់ដែលបានទទួលការហ្វឹកហាត់យ៉ាងសកម្មនៅឯក្រៅប្រទេសផងដែរចា៎សំណួរជាដំបូងនេះសិទ្ធិកាចា៎ស្វាគមន៍មកកាន់កិច្ចសម្ភាសនៅក្នុងសប្តាហ៍នេះបន្ទាប់ពីការហ្វឹកហាត់ជាច្រើនឆ្នាំនៅឯសាលា
West Point នៃសហរដ្ឋអាមេរិកខ្ញុំចង់ដឹងដែរថាបានទទួលការសិក្សានៅទីនោះតាមរយៈណាដែរចា៎ដើម្បីជាបេក្ខជនដើម្បីចូលទៅវឹកវើនៅសាលា West Point គឺត្រូវប្រឡងប្រកួតប្រជែងសមត្ថភាពកាយសម្បទាចំណេះដឹងទូទៅនិងភាសាចាចាបានន័យថាយើងទទួលបានអាហារូបករណ៍ចាចាទទួលអាហារូបករណ៍ចាទីនយ៉ាងម៉េចដែរទៅទទួលបានអាហារូបករណ៍នៅឯប្រទេសអូស្ត្រាលីបន្ទាប់ពីបញ្ចប់ការសិក្សាវិទ្យាល័យនៅហើយខ្ញុំដោយខ្ញុំមានចំណងចំណូលចិត្តខាងយោធាក៏ខ្ញុំបានចូលទៅរៀននៅសាកលវិទ្យាល័យការវិទ្យាចាក្នុងអំឡុងពេលហ្នឹងក៏ក្រសួងការវិទ្យាបានផ្ដល់ដំណឹងមកសាកលវិទ្យាល័យការវិទ្យាថាប្រទេសអូស្ត្រាលីបានផ្ដល់អាហារូបករណ៍ដល់កម្ពុជាយើងចំនួន1នាក់ចា៎ក្នុងនោះខ្ញុំក៏បានជ្រើសចូលរួមប្រឡងដើម្បីប្រកួតគ្នាដើម្បីធ្វើជាដើម្បីជាប់បានទៅរៀននៅអូស្ត្រាលីចា៎ចា៎ចា៎ហើយបន្ទាប់ពីហ្នឹងក៏ប្រទេសបន្ទាប់ពីជាប់ហើយគឺប្រទេសអូស្ត្រាលីក៏បានយកពួកខ្ញុំទៅធ្វើតេស្តម្ដងដែរចា៎ហើយបន្ទាប់ពីហ្នឹងទៀតទៅដល់ប្រទេសអូស្ត្រាលីក៏គេធ្វើតេស្តយើងម្ដងទៀតមុននឹងឲ្យយើងចូលរៀនបានន័យថាធ្វើតេស្តហ្នឹងគឺមិនមែនតែម្ដងទេគឺច្រើនដងគឺ3ដង3ដងចាចាងាកមកប្រទេសចាអាមេរិកដែរដែលសារសម្លៀកបំពាក់ខុសគេបានន័យថានាវាជើងទឹកហើយលក្ខន្តិកៈទទួលបានការទៅសិក្សារៀនសូត្រហ្នឹងខុសផ្លែកពីអូស្ត្រាលីបើនិយាយខ្ញុំទៅលក្ខន្តិកៈมันខុសពីសាលា West Point ប៉ុន្មានទេចាគ្រាន់តែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមុននឹងទៅខ្ញុំជាស៊ីវិលចាសិស្សទៅបញ្ចប់ពីវិទ្យាល័យហើយបានរៀននៅសាកលវិទ្យាល័យស៊ីវិលធម្មតាទេចាក៏ប៉ុន្តែសម្រាប់សាររអាមេរិកគេមានលក្ខណ្ឌឲ្យអនុញ្ញាតឲ្យសិស្សស៊ីវិលអាចមានសិទ្ធិប្រឡងដូចគ្នាដែរក៏ប៉ុន្តែមុននឹងយើងទៅយើងត្រូវតែមានប្រឡងចេញពីខណ្ឌទេសនាមពីក្រសួងការបរទេសហើយក្រសួងការបរទេសទេសនាមយើងទៅកាន់ស្ថានទូតអាមេរិកហើយស្ថានទូតអាមេរិកតោះមកយើងធ្វើការប្រឡងដូចជា TOEFL SAT កាយសម្បទាសម្ភារហើយយើងជាប់ទាំងអស់ទៀតនោះយើងបានយើងអាចទៅបានបានន័យថាការជ្រើសរើសលក្ខន្តិកៈមួយមួយហ្នឹងធ្វើដោយផ្ចិតផ្ចង់មុនតែយើងបានបញ្ជូនចេញទៅក្រៅប្រទេសទៅហ៎ពិសេសប្រទេសណាប្រទេសជប៉ុនប្រទេសជប៉ុនចាយ៉ាងម៉េចដែរចំពោះប្រទេសជប៉ុនក៏មិនខុសគ្នាឆ្ងាយពីប្រទេសអូស្ត្រាលីដែរដែលជាដំបូងយើងនឹងចូលទៅក្របខ័ណ្ឌក្រសួងការបរទេសសិនហើយនឹងបានប្រឡងចេញទៅទទួលព័ត៌មានហើយប្រឡងចេញទៅប្រទេសជប៉ុនដូចចាចាចាចុះប្រទេសចិនវិញចំពោះខ្ញុំបាទខ្ញុំបានពេលដែលខ្ញុំប្រឡងចប់មជ្ឈមសិក្សាទុតិយភូមិខ្ញុំបានទៅសំពាកដើម្បីប្រឡងចូលវិស័យយោធាហើយខ្ញុំបានជាប់ទៅរៀននៅសាកលវិទ្យាល័យកាពុជាចំនួន6ខែជាវគ្គនាយកទាហានបន្តវេនចា៎បន្ទាប់មកគឺខ្ញុំបានសុំពាក្យស្នើសុំពាក្យទៅប្រឡងទៅសិក្សានៅប្រទេសចិនដោយអាហារូបករណ៍នោះតម្រូវឲ្យខ្ញុំមានការសម្ភាសជាមួយស្ថានទូតនិងការវឹកហាត់ខ្លះៗដើម្បីសាកល្បងលើកាយសម្បទារបស់យើងមុននឹងចេញទៅបានអាហារូបករណ៍នេះចាចាបានន័យថាធ្វើការតេស្តច្រើនតង់ដែរចាងាកមករុស្ស៊ីវិញលើថារៀនដូចជាយូរឆ្នាំជាងគេទៀតប្រហែល6ឆ្នាំហ្នឹងចា6ឆ្នាំដែលឡែកពេទ្យបច្ចុប្បន្នផ្សេងផ្សេងទៀតគាត់រៀនតែ5ឆ្នាំទេចាមិនដែរចាខ្ញុំពីដំបូងក៏ដូចគាត់ដែរជា civil ចាខ្ញុំបានសំពាកចូលប្រឡងក្នុងកងយុទ្ធពលខេមរៈភូមិន្ទដោយជ្រើសរើសយកជំនាញ
នៅសាលាវិទ្យាស្ថានចែកទេសយោធាជួនសែនចា៎ខ្ញុំបានសិក្សារយៈពេល6ខែក្រោយមកទទួលបានពាក្យអាហារូបករណ៍ទៅរៀននៅប្រទេសរុស្ស៊ីដោយមានការចាប់តាំងឲ្យមករៀនសិក្សាបណ្ដុះបណ្ដាលវគ្គភាសារុស្ស៊ីនៅមជ្ឈមណ្ឌលវិទ្យាសាស្ត្រនិងវប្បធម៌រុស្ស៊ីរយៈពេល4ខែចា៎ក្រោយពីខ្ញុំបានសិក្សាវគ្គបណ្ដុះបណ្ដាលនេះជាប់ខ្ញុំបានក៏បានធ្វើតេស្តជាប់ទៅសិក្សាបន្តនៅប្រទេសរុស្ស៊ីរយៈពេល6ឆ្នាំចាចាអរគុណច្រើនបើសិនជានិយាយពីការហ្វឹកហាត់យើងសង្កេតឃើញថាការរៀនសូត្រគឺមានរយៈពេលយូររហូតដល់មាន5ឆ្នាំ6ឆ្នាំរយៈពេលនេះគឺបើយើងប្រៀបធៀបទៅសឹងតែមានរយៈពេលយូរជាងយើងសិក្សាបរិញ្ញាបត្រធម្មតាទៅទៀតអញ្ចឹងណាហើយការហ្វឹកហាត់គឺមានការហ្វឹកហាត់នៅfeel នៅទីលានអនុវត្តផ្ទាល់ណាសិទ្ធិកាមូលហេតុអីបានជាជ្រើសរើសយកការសិក្សាជំនាញនេះមិនជ្រើសរើសជំនាញអ្វីផ្សេងវិញបងសួរខ្ញុំដោយសារបងគិតថាស្ត្រីអត់គួរជ្រើសរើសវិស័យយោធាទេជាទូទៅមែនស្ត្រីភាគច្រើនគឺគាត់អត់ជ្រើសរើសវិស័យយោធាប៉ុន្តែសម្រាប់ខ្ញុំនេះជាវិស័យមួយដែលមកវិញយើងអាចបំរើជាតិបន្ថែមទៅនឹងដែលយើងអាចពាក់ឯកសណ្ឋានដែលមានមោទនភាពផ្ទាល់ខ្លួនអញ្ចឹងជាវិស័យមួយដែលមានជំនាញច្រើននៅក្នុងវិស័យហ្នឹងមិនថាជំនាញបច្ចេកទេសកំភ្លើងបច្ចេកទេសយោធាផ្ទាល់ឬក៏បច្ចេកទេសហិរញ្ញវត្ថុបច្ចេកទេសច្បាប់ដែលនាងខ្ញុំបានជ្រើសរើសរៀនអញ្ចឹងខ្ញុំជ្រើសរើសវិស័យយោធាពីព្រោះឱកាសនៃវិស័យយោធាគឺមានទលំទលាយណាស់ទលំទលាយចាប៉ុន្តែនៅពេលដែលយើងសិក្សាហ្នឹងយើងហ្វឹកហាត់នៅពេលដូចគ្នាណាហ្វឹកហាត់ដូចគ្នាដែរបើគេថាដូចនឹងជំនាញផ្សេងៗទៀតដែរចាចានៅពេលដែលយើងហ្វឹកហាត់ហ្នឹងលំបាកឯងលំបាកបងតែសប្បាយសប្បាយសប្បាយមិនខ្ចីជួយចែករំលែកសប្បាយដែរធម្មតាពេលហ្វឹកហាត់ពេលរៀនសូត្រគឺមានការលំបាកខ្លះហើយប៉ុន្តែអ្វីដែលយើងបានមកវិញជាសមត្ថភាពនិងជាកំណត់ថ្មីថ្មីដែលបានឃើញនៅទីលានដែលបានរួមមត្តភាពវឹកហាត់ជាមួយគ្នាគឺជាការសប្បាយមួយយ៉ាងដែរដែលនាំមកចូលខ្លួនយើងវិញចាចាអរគុណច្រើនបាទន័យថាកម្រពាក្យច្រើននៅពេលដែលយើងជ្រើសរើសយកជំនាញនេះគឺច្រើនតែបរោះប៉ុន្តែនៅពេលដែលយើងជាស្ត្រីយើងមានការតាំងចិត្តខ្ពស់ទៅយើងទៅប្រជែងណាគេហៅថាប្រជែងគ្នាណាចាអរគុណច្រើនទីនៅពេលដែលធ្វើការវឹកហាត់នៅអូស្ត្រាលីការលំបាកបំផុតអ្វីដែរការលំបាកបំផុតគឺវាបសាតែសាលាខ្ញុំគឺតម្រូវឲ្យជឿពីផ្នែកទី1គឺផ្នែកយោធាទី2គឺផ្នែកបញ្ញាបត្រសិវិលចាអញ្ចឹងនៅក្នុងពេលហ្នឹងគឺយើងដឹងស្ដាប់ហើយថាការវឹកហាត់យោធាគឺវាពិបាកស្ដាប់ហើយហើយក្នុងពេលតែមួយហ្នឹងគឺយើងត្រូវរៀនបញ្ញាបត្រផងដែរផងរៀនបញ្ញាបត្រហើយវឹកហាត់ទៀតដែរចានៅក្នុងពេលតែមួយចាអញ្ចឹងឧទាហរណ៍ថាសម្រាប់ការវឹកហាត់យោធាវិញពេលពួកខ្ញុំចូលទៅវឹកហាត់នៅក្នុងព្រៃទីលានចាក់ស្ដែងពេលខ្លះគឺគេតម្រូវឲ្យយើងអត់អាហារអត់គេងជាច្រើនថ្ងៃហើយបន្ទាប់ពីហ្នឹងគឺពីមួយទៅមួយគឺគេឲ្យតម្រូវឲ្យយើងហ្នឹងគឺបំពេញលំហាត់សមយុទ្ធឲ្យបានតគ្នារហូតចា៎ហើយពេលហ្នឹងគឺវាទៀមទីឲ្យយើងហ្នឹងមានចិត្តតស៊ូអត់ធ្មត់ខ្លាំងបានអាចមានហើយយើងអាចធ្វើទៅបានចា៎ហើយដល់ឡែកមួយទៀតក្នុងពេលយើងជួបការវិបាកប៉ុណ្ណឹងហើយគឺយើងត្រូវអំពីសិក្សាបញ្ញាបត្រផងដែរចា៎បានន័យថាយើងរៀនជំនាញហើយមិនបានគេដាក់ឲ្យញ៉ាំនៅក្នុងព្រៃគឺគេឲ្យយើងដឹងថាពេលយើងងឿយហត់ពេលយើងខ្វះអាហារខ្វះការគេងគឺយើងនៅតែអាចដឹកនាំ
់កូនទាហានខ្ញុំបានទៀតអូបានន័យថាជាក់ស្ដែងបើសិនជានៅក្នុងទស្សនវិជ្ជាដែលគេហ្វឹកហាត់នេះនៅពេលដែលយើងជួបស្ថានភាពជាក់ស្ដែងគឺយើងអាចឆ្លងផុតទៅហ៎បាទអូចាចាខ្ញុំគិតថាការហ្វឹកហាត់ប្រហែលជាមិនថាប្រទេសអាមេរិកអូស្ត្រាលីចិនជប៉ុនរុស្ស៊ីប្រហែលជាឆ្លងកាត់ការលំបាកដូចគ្នាងាកមកខាងជើងទឹកវិញនៅពេលដែលជួបការលំបាកដែលគិតថានឹងចង់បោះបង់ជំនាញមួយនេះដែរទេពេលខ្លះពេលពិបាកមែនទែនគឺថាសុខចិត្តទៅក្នុងបន្ទប់គេងម្នាក់ឯងស្ងប់ស្ងាត់ស្ងប់ស្ងាត់ក៏ប៉ុន្តែបើសិនជាគិតថានឹងនឹងដាក់បងប្រហែលពាក្យនឹងអត់មានទេអត់មានទេព្រោះខ្ញុំគិតថាផ្លូវទៅកាន់ជោគជ័យគឺវាពិបាកតើតែមានការតស៊ូមានជោគជ័យចា៎បើសិនជាសាលានោះសិស្សម្នាក់ម្នាក់គេមិនតម្រូវឲ្យយើងខិតខំប្រឹងប្រែងពិបាកទេសិស្សទាំងអស់គ្នានឹងអ្នកណាក៏ដោយមានឱកាសទៅដែរក៏ប៉ុន្តែធៀបពិតវាមិនអញ្ចឹងគឺយើងជួបជុំពិបាកចាចាគឺគេចង់បានអ្នកណាដែរមានការតាំងចិត្តខ្ពស់ពីបុគ្គលធម្មតាទៅហ៎ចាប្រទេសជប៉ុនវិញអ្វីទៅដែលជាដូចថាម្នាក់ម្នាក់សុទ្ធតែឆ្លងកាត់ការលំបាកប៉ុន្តែអ្វីដែលជាជំរុញខ្លួនឯងថាត្រូវតែឆ្លងផុតអ្វីដែលជាពាក្យដាស់តឿនខ្លួនឯងរាល់ពាក្យដាស់តឿនខ្លួនឯងជាដូចជាកដើម្បីអ្វីដើម្បីគ្រួសារដើម្បីប្រទេសជាតិមាតុភូមិពាក្យនេះជាជំរុញឲ្យទឹកចិត្តដូចជាដូចខ្ញុំផ្ទាល់តស៊ូដល់បញ្ចប់ការសិក្សាចាព្រោះមិនយើងដើរទៅមុខដើម្បីជោគជ័យមិនអាចនិយាយថយក្រោយបានទេព្រោះយើងជាហោតចេញមកក្រៅប្រទេសហើយដើម្បីមុខវត្តកិត្តិយសប្រទេសយើងចាជាចំណុចនេះជាអ្វីដែលលើកទឹកចិត្តខ្លួនឯងនឹងការមានថាទ្រាំតស៊ូមានប៉ុណ្ណឹងចាសម្រាប់សម្បត្តិដែលសិក្សានៅប្រទេសចិនអាចប្រាប់មួយថានៅពេលដែលការលំបាកបំផុតនោះគឺស្ថិតនៅក្នុងស្ថានភាពបែបណាដែរចំពោះខ្ញុំចាំបំផុតថ្ងៃមួយគឺជាថ្ងៃដែលខ្ញុំត្រូវធ្វើសមយុទ្ធមុននឹងបញ្ចប់ការសិក្សាចាគឺជាពេលវេលាដែលលំបាកបំផុតដែលខ្ញុំដែលគាត់តម្រូវឲ្យខ្ញុំវឹកហាត់អត់បានដេកចំនួន2យប់ចាបាទដល់ថ្នាក់ពេលខ្លះឈរចង់ងុយដេកក៏មានចាប៉ុន្តែឆ្លងកាត់ការលំបាកលើកនឹងហើយទើបខ្ញុំយល់ដឹងនឹងទទួលបានបទពិសោធន៍ច្រើនហើយយល់ថាអ្វីទៅដែលជាវិស័យវិស្វកម្មដែលពួកខ្ញុំត្រូវអនុវត្តទៅធ្វើនេះជាការលំបាកដែលខ្ញុំជីវិតខ្ញុំចងចាំពេលថ្ងៃនោះទុកចាចាចាមានការតាំងចិត្តខ្ពស់វណ្ណៈនៅឯប្រទេសរុស្ស៊ីវិញនៅពេលដែលការហ្វឹកហាត់ជួបនៅការលំបាកដូចនឹងនិស្សិតមកពីបណ្ដាប្រទេសផ្សេងៗដែរការតាំងចិត្តរបស់យើងនឹងយ៉ាងម៉េចដែរខ្ញុំមានការតាំងចិត្តមួយខ្ញុំគិតថាដូចខ្ញុំបានមកបន្តការសិក្សានៅក្រៅប្រទេសដូចនឹងប្រទេសដទៃដែលមកសិក្សាជាមួយខ្ញុំដែរដូច្នេះខ្ញុំត្រូវតែព្យាយាមខ្ញុំមិនអាចចាញ់នៅប្រទេសដទៃដែលមករៀនជាមួយខ្ញុំបានទេខ្ញុំត្រូវតែតស៊ូយកចំណេះវិជ្ជាមកបម្រើនៅក្នុងវិស័យកងយោធពលខេមរភូមិន្ទឲ្យបានរីកចម្រើនដូចជាប្រទេសមហាអំណាចដែលខ្ញុំបានទៅរៀនចា៎ហើយមួយទៀតជាក្តីសង្ឃឹមរបស់ឪពុកម្ដាយដែលគាត់ឃើញកូនដែលបានទៅរៀននៅប្រទេសដូច្នេះខ្ញុំត្រូវតែតស៊ូមិនឲ្យពួកគាត់អស់សង្ឃឹមនៅលើរូបខ្ញុំឡើយទោះបីជាខ្ញុំជួបការលំបាកប៉ុណ្ណាក៏ដោយគឺខ្ញុំត្រូវតែតស៊ូចាចាខ្ញុំចង់ដឹងចេះសិទ្ធិការពេលហ្វឹកហាត់ហ្នឹងគេឲ្យធ្វើអីគេខ្លះដែរបែដែលយើងគិតថាពិបាកសម្រាប់យើងដែលធម្មតា
ដូចខ្ញុំអញ្ចឹងឲ្យខ្ញុំទៅឡើងដើមឈើឡើងហ្វឹកហាត់អីខ្ញុំទៅអត់បានទេអាហ្នឹងសម្រាប់ខ្ញុំជាការលំបាកឯងប៉ុន្តែខ្ញុំគិតថាការហ្វឹកហាត់ហ្នឹងអាចនឹងលំបាកជាងនឹងទៀតខ្ញុំចង់ដឹងណាថានៅសាលា West Point ហ្នឹងយ៉ាងម៉េចដែរសកម្មភាពមនុស្សស្រីមនុស្សប្រុសនឹងតម្រូវការគឺមានដូចគ្នាបងអត់មានខុសគ្នាសក្តោក៏មានដូចគ្នាចូលទីលានក៏ចូលដូចគ្នាវឹកវើអីគឺវឹកហាត់ដូចគ្នាទាំងអស់បងចាអត់មានការបែងចែកអត់មានការបែងចែកលើកលែងអីទេចានិយាយអំពីលោតឆាត់យងសម្រោតខ្លួនឬក៏ឡើងតាមឈើឬក៏អីគឺត្រូវធ្វើដូចគ្នាដូចគ្នាដូចគ្នាបងហើយសម្រាប់ខ្ញុំអ្វីដែលពិបាកជាងគេតាមពិតមិនមែនសកម្មភាពអស់ហ្នឹងទេសកម្មភាពអស់ហ្នឹងបើមនុស្សស្រីធ្វើមនុស្សស្រីអាចជំនាញជាងមនុស្សប្រុសទៀតពីព្រោះយើងទូចល្មាញ់ជាងអូចាចាប៉ុន្តែសម្រាប់តែអ្វីដែលរៀងពិបាកបន្តិចពីព្រោះមាតខ្ញុំរៀងទូចអញ្ចឹងពេលណាដែលដើរល្បាតម្ដងម្ដងត្រូវកាន់អាវុធផងសក្តោផងហើយតម្ងន់គឺស្មើគ្នាជាមួយមនុស្សប្រុសខ្ញុំគីឡូប្រហែលជា50គីឡូអស់ហើយសក្តោវាប្រហែលជា15ទៅ20គីឡូចាអញ្ចឹងវាប្រហែលជាសមាមាត្រហើយបើគ្នាមនុស្សប្រុសគ្នា60 70គីឡូទៅគ្នាកាន់20គីឡូស្រួលតែសម្រាប់យើងវាមិនរៀងប្រហែលតិចបងចាចាប៉ុន្តែអត់មានការអនុគ្រោះឲ្យយើងត្រូវតែបំពេញកិច្ចដូចគ្នាទាំងអស់គ្នាចាប៉ុន្តែយើងដែរឈឺដែរអីសម្រាប់ក្នុងអាកាសធាតុអីអត់អីទេឈឺឈឺដូចគ្នាបងឈឺហើយខ្ញុំបានចូលពេទ្យឡើងចង់6ដងទៀតពីការវឹកហាត់ហ្នឹងប៉ុន្តែចូលពេទ្យហើយចេញមកវិញយើងចូលព្រៃដដែលអត់អាចអនុគ្រោះលើកលែងអីបានទេបើអនុគ្រោះមានតែសុំគេឈប់ហ្មងបានន័យថាយើងទទួលស្គាល់ថារាងកាយយើងទៅអត់រួចមានតែប៉ុណ្្នឹងបងចាចាបានន័យថាស្ដាប់ទៅលំបាកបើខ្ញុំអីបែរស៊ូមួយចឹងទៅម្ដងអរគុណច្រើននៅអូស្ត្រាលីវិញយ៉ាងម៉េចដែរបើនិយាយមិញបានន័យថាមានចូលព្រៃមានគេអត់ឲ្យញ៉ាំអាហារមានអីប្រាក់ជាងនឹងទៀតអត់ព្រោះថាគ្រាន់តែអត់ញ៉ាំអាហារខ្ញុំអាចអត់បានដែរនេះខាងនោះមានអីប្រាក់ជាងនឹងទៀតទេសំខាន់បើខ្ញុំគិតទៅគឺអត់អាហារអត់គេងគឺជាកាយសម្បទាមួយសំខាន់បំផុតគឺការទឹកចិត្តរបស់យើងតស៊ូនឹងទៅព្រៃទៅអីគឺគេមិនត្រឹមតែធ្វើតេសយើងតែកាយសម្បទាមួយការអត់ធ្មត់របស់យើងគឺទៀមទីឲ្យយើងនឹងមានភាពឆ្លៃឆ្លាតហើយមានសមត្ថភាពដឹកនាំទៅហានកូនទៅហានរបស់យើងបានអញ្ចឹងអ្វីដែលពិបាកបំផុតនោះគឺយើងពេលយើងហត់ខ្លាំងយើងអត់គេងអត់ញ៉ាំហើយអាកាសធាតុក៏ត្រជាក់ឬក៏ភ្លៀងហើយយើងស្ពីសក្តោកដោក៏ធ្ងន់យើងហត់មែនតើតែយើងនៅតែមានភាពទទួលខុសត្រូវដឹកនាំទៅហានយើងកូនទៅហានយើងដើម្បីទទួលជោគជ័យលើបេសកកម្មបាទចាហើយក្រៅពីនោះទៀតយើងធ្លាប់ជួបនៅចុះបញ្ហាអាកាសធាតុវិញមិនដែរវាសម្រាប់ជាមួយបានណាអាកាសធាតុទៅមុនដំបូងយើងវាមានការត្រជាក់ក៏ត្រជាក់ខ្លាំងក្តៅក៏ក្តៅខ្លាំងខ្ញុំធ្លាប់ជួបរហូតទៅដល់ដក8អង្សាបើក្តៅខ្លាំងអាចទៅដល់43អង្សាចាពេលភ្លៀងវិញគឺពេលខ្លះភ្លៀង4 5ថ្ងៃជាប់គ្នាគឺអត់អត់ឈប់ផងចាជាងដល់ពួកខ្ញុំលិចកន្លែងពួកខ្ញុំកេងទៅសម្ញទៅយកឈឺធ្លាប់ឈឺធ្លាប់ឈឺឈឺប៉ុណ្ណាក៏ដោយយ៉ាងច្រើនគេមានប៉ែតយោធាគេមកមើលយើងហើយឲ្យថ្នាំយើងតទៅមុខទៀតគឺអាចថាគេអត់អាចឲ្យយើងឈប់បានចុះមានចិត្តចង់ឈប់អត់ខ្ញុំមិនដែលមានចិត្តចង់ឈប់ព្រោះខ្លាចអាប់អោនដល់កិត្តិយសជាតិរបស់យើងចាចាពិសេសនៅប្រទេសជប៉ុនបើសិនជាយើងនិយាយពីការហ្វឹកហាត់បាទគឺប្រហែលជាមិនខុសពីប្រទេសផ្សេងផ្សេងទេបាទប៉ុន្តែមុននឹងពិសេសទៅសិក្សានៅឯប្រទេសជប៉ុននោះស្ថានភាពគ្រួសាររបស់ពិសេសនៅនេះយ៉ាងម៉េចដែរឬមួយក៏មានការជំរុញពីគ្រួសារទៅតែម្ដងឬមួយក៏ចិត្តមួយនឹង
ង់ដោយខ្លួនឯងបាទអរគុណចំពោះការទៅសិក្សានេះខ្ញុំដែលទឹកចិត្តខ្លួនឯងចាក៏ដូចជាមានការជំរុញពីក្រុមគ្រួសារដូចគ្នានៃការដើម្បីចេញទៅសិក្សានេះប៉ុន្តែខ្ញុំជ្រើសរើសវិស័យនេះដោយសារខ្ញុំស្រឡាញ់តាំងពីកុមារពីខ្ញុំនៅកុមារក្មេងហ្មងចាតាំងពីទូចថាខ្ញុំផ្នែកធំឡើងខ្ញុំនឹងធ្វើទាហានធ្វើទាហានខ្ញុំនិយាយតាំងពីទូចអញ្ចឹងចាដល់ពេលធំឡើងទៅក៏ខ្ញុំបានចប់ការសិក្សាបាក់ដប់ប្រឡងចប់ហើយបើខ្ញុំបានទៅទៅដោយទឹកចិត្តដែលដាក់ពាក្យទៅចង់ទៅដែលខ្លួនឯងចាហើយធ្លាប់លោតឆាត់យងធ្លាប់អីហ៎ដូចនៅប្រទេសជប៉ុនអត់លោតឆាត់យងប្រហែលទេគាត់ថាស្លប់ស្គាល់នឹងរសជាតិនឹងខ្លះខ្លះដែរអ្វីទៅជាការលំបាកនោះហ្វឹកហាត់ដែលខុសខ្លែកដែលទៅប្រហែលពីប្រទេសស្ទីទៀតហើយថាខ្ញុំជើងគោកទេប៉ុន្តែគេឲ្យខ្ញុំហែលទឹក8គីឡូដូចគ្នាដែរខ្ញុំជឿរឿយជំនាញជើងគោកតែនៅរហែលទឹកដែលចំណាយពេល6ម៉ោងក្នុងសមុទ្រចាដោយយើងគាត់ថាដើរចូលសមុទ្រហើយយោតែឈប់អាចលងខ្ញុំក៏ខ្លួនខ្ញុំផ្ទាល់ក៏ធ្លាប់លង2ដងដែរជួនកាលថាភ័យភ័យហងអីហងប៉ុន្តែនៅស៊ូតែពួកខ្លាចអោនគេយកពួកមានប្រទេសដតីទៅច្រើនទៀតដែលចូលរួមជាមួយយើងហើយជាពិសេសជាសាស្ត្រជំនាញជប៉ុនចាចាសម្បត្តិនៅពេលដែលយើងទៅសិក្សាហ្វឹកហាត់នៅឯប្រទេសចិនណាខ្ញុំតែងតែឮគេអ្នកខ្លះគេនិយាយថាអញ្ចែអ្នកដែលបានទៅសិក្សាហ្វឹកហាត់នៅក្រៅប្រទេសហ្នឹងជួនកាលទៅតាមរយៈខ្សែតាមរយៈមានការចាត់តាំងអីអញ្ចឹងណាធ្លាប់ឮអីហើយយើងទៅហ្នឹងទៅតាមបែបហ្នឹងដែរទេឬមួយយ៉ាងម៉េចដែរចំពោះព័ត៌មានដែរបើសិនជាគាត់ជឿទៅលើបុគ្គលណាម្នាក់ហើយខាតបង់អធិការផ្ទាល់ខ្លួនរបស់គាត់នោះគឺជាការចាញ់បោកគេហើយហើយចំពោះខ្ញុំដោយឡែកខ្ញុំត្រូវប្រឡងជាមួយនឹងម្ចាស់ជំនួយដែលថាជាម្ចាស់ដែលផ្ដល់អាហារូបករណ៍ឲ្យខ្ញុំតម្រូវតាមលក្ខខណ្ឌដែលពួកគាត់មានឲ្យគ្រប់ទើបខ្ញុំអាចចេញទៅបានបើទោះបីជាគាត់ផ្ដល់សំណូកឬក៏តាមរយៈណាក៏ដោយបើសិនជាគាត់មិនបានប្រឡងត្រឹមត្រូវតាមលក្ខខណ្ឌទេគាត់ទៅដល់នោះក៏គាត់មិនបានរៀនដល់ចប់ឬក៏ទទួលបានសញ្ញាបត្រត្រឡប់មកវិញដែរចាបានន័យថាបើសិនជាគេនិយាយថាទៅតាមរយៈខ្សែអីគឺមានការលំបាកសម្រាប់បុគ្គលខ្លួនឯងវិញទៅហ៎ចាចាយើងគិតថាប្រហែលជានៅតាមបណ្ដាប្រទេសទាំងអស់គឺសិតតែអញ្ចឹងទាំងអស់គឺមិនអាចទៅតាមខ្សែឬក៏អាចថាទៅតាមការចាត់តាំងចង្អុលមកយើងអត់បានត្រៀមខ្លួនអីក៏ប្រហែលជាជួបនឹងការលំបាកដែរចាតេតងទៅនឹងនៅពេលដែលយើងចូលទៅរៀននៅឯប្រទេសរុស្ស៊ីហ្នឹងធម្មតាមិនការហ្វឹកហាត់នឹងវាមួយផ្នែកទៅហើយប៉ុន្តែការសិក្សារៀនសូត្រទៅលើជំនាញផ្សេងៗទៀតនឹងបានន័យថាគេអត់មានការយកយល់ថានិយាយភាសាស្រួលស្ដាប់ឧទាហរណ៍ថាគេអត់ខ្វល់ថាអ្នកឯងជាកូនអ្នកណាមកពីណាហើយបើអ្នកឯងមិនចេះអ្នកឯងធ្លាក់អីអញ្ចឹងមែនអត់បាទរុស្ស៊ីគឺគាត់មិនប្រកាន់ថាអ្នកឯងជាកូនអ្នកណាកូនអ្នកធំឬមួយនេះទេសំខាន់ទៅលើសមត្ថភាពរបស់ខ្លួនឯងអ្នកឯងធ្វើលំហាត់ប្រឡងជាប់គឺអ្នកឯងជាប់អ្នកឯងប្រឡងធ្លាក់គេផ្ដល់ឱកាសឲ្យប្រឡងម្ដងទៀតតែនៅពេលដែលឯងអ្នកឯងប្រឡងម្ដងទៀតធ្លាក់គេនឹងធ្វើលិខិតបញ្ជូនសកលការនោះឲ្យត្រឡប់មកប្រទេសដើមវិញចាចាបាទបានន័យថាខ្លួនទីពឹងខ្លួនអ្វីដែលយើងសិក្សានៅក្រៅប្រទេសនឹងបានន័យថាយើងត្រូវតែពឹងលើសមត្ថភាពខ្លួនឯងដោយមិនរំពឹងពីស្ថានភាពគ្រួសារអីទាំងអស់តែអ្វីដែលខ្ញុំបានដឹងនិស្សិតដែលមកអង្គុយនៅទីនេះដូចជាមិនមែនជាកូនថ្នាក់ដឹកនាំណាមួយអីទេត្រូវអីសំណាងដូចជាមានទីកន្លែងកំណើតមកពីខេត្តព្រៃវែងព្រៃវែងចាប៉ាម៉ាក់ធ្វើអីដែរគាត់ជាកសិករ
គាត់ជាកសិករចាហើយគាត់ប្រាប់ថាឲ្យយើងរៀនជំនាញនេះឬមួយក៏យ៉ាងម៉េចអឺនិយាយទៅខ្ញុំគឺដំបូងគេចូលខាងវិស័យយោធាហ្នឹងចាហើយដំបូងទៅពេលខ្ញុំពេលខ្ញុំប្រឡងយករៀនប្រាក់នៅផ្ទះចាតោះចិត្តជាប់ហើយបានប្រាក់គាត់ចាអញ្ចឹងបានន័យថាប៉ាម៉ាក់គឺជាកសិករនៅឯខេត្តព្រៃវែងហើយយើងពឹងលើសមត្ថភាពបានទៅទទួលអាហារូបករណ៍នៅសហរដ្ឋអាមេរិកហើយនៅពេលដែលប៉ាម៉ាក់ដឹងគាត់មានអារម្មណ៍យ៉ាងម៉េចដែរអឺគាត់ដំបូងគាត់ថាភ័យអូសូមបញ្ជាក់មកទៀតខ្ញុំទៅសាលាជើងទឹកចានៅកន្លែងប៉ូលីសចាហើយដំបូងគាត់ភ័យគាត់ថាទៅខ្លាចប្រវាកាសធាតុកាលអញ្ចឹងពេលខ្ញុំប្រាប់ពយោគាត់គាត់ថាមានគេសក់ទៅច្រើនអ្នកហើយខ្លះគេមកពីអហ្វ្រិកមកពីស្អីផងគេក្តៅជាងយើងផងគេនៅស្រុកបានគេអត់អីទេខ្ញុំអត់ស្លាប់វិញចាខ្ញុំទានខ្ញុំមកវិញមកវិញខ្លួនតែមូលអត់មានចាគាត់មានការបារម្ភចាដោយសារតែបងប្អូនអត់ធ្លាប់រៀនផ្នែកនេះពីមុនមកទេបងគេមកចាចាអរគុណតែទៅនឹងចំណុចមួយទៀតដែរខ្ញុំចង់ដឹងនៅពេលដែលយើងរៀនចប់យើងរៀន5 6ឆ្នាំចប់មកយើងទទួលបានសញ្ញាបត្រណាតើក្នុងនាមយើងជាកូនខ្មែរមួយរូបនេះយើងបានទទួលសញ្ញាបត្រកាន់ត្រឡប់មកកាន់ប្រទេសយើងវិញយើងមានអារម្មណ៍យ៉ាងម៉េចដែរអារម្មណ៍នាងខ្ញុំគឺច្បាស់ជាមោទនភាពឯងមោទនភាពទីមួយនឹងខ្លួនឯងដែលធ្វើបានពីព្រោះនិយាយទៅការឆ្លងកាត់នេះគឺវាពិបាកមោទនភាពនឹងជាតិខ្លួនឯងដែលបានទៅប្រឈមមុខជាមួយប្រទេសផ្សេងប្រទេសនានានៅហ្នឹងហើយនៅបានឆ្លងកាត់ទៀតដែលជោគជ័យគឺភាពមោទនភាពកាលពេលរៀននៅសាលា West Point នោះមាននិស្សិតស្រីច្រើនទេនិស្សិតស្រីប្រហែលជា 15-18% នៅក្នុងចាមកពីបណ្ដាប្រទេសផ្សេងផ្សេងគ្នាដែរពេលខ្ញុំរៀនដំណាក់កាលជំនាន់ខ្ញុំរៀនហ្នឹងគឺមានតែខ្ញុំទេជាមនុស្សស្រីមកពីកម្ពុជានិងមកពីអន្តរជាតិទូទាំងអន្តរជាតិមកចាប៉ុន្តែជា 15-18% ហ្នឹងគឺជានិស្សិតផុសអាមេរិកកាំងដែរចាចាសញ្ញាបត្រដែលយើងរៀនមកហ្នឹងពេលដែលយើងយកត្រឡប់មកប្រទេសកម្ពុជាយើងវិញហ្នឹងវាយើងធ្វើអីបានខ្លះដែរសញ្ញាបត្រគឺមានតម្លៃណាស់បងពីព្រោះទីមួយគឺយើងបានវឹកវើមូលដ្ឋានជានីតិហានជាអ្នកដឹកនាំនៅក្នុងនីតិហានទី2គឺមានចំណេះដឹងទូទៅមិនមែនតែជំនាញយោធាទេគឺជំនាញថ្នាក់ឧត្តមសិក្សាអញ្ចឹងយើងមានសញ្ញាបត្រជាមូលដ្ឋាន2ដែលរឹងមាំយកមកដែលអាចធ្វើការច្រើនតាមតម្រូវការរបស់ជាតិចាចាបានន័យថាកម្រឲ្យមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិតែម្ដងចាអរគុណច្រើនទីននៅពេលដែលរៀនចប់នៅអូស្ត្រាលីបានយកជំនាញខ្លះដែរមកធ្វើការនៅក្នុងពេលបច្ចុប្បន្ននេះបាទពេលបន្ទាប់ពីបញ្ចប់ការសិក្សានៅអូស្ត្រាលីខ្ញុំបានយកជំនាញជាពិសេសបច្ចុប្បន្ននេះគឺខ្ញុំកាន់ខាងកងអន្តរការគមចាអញ្ចឹងជំនាញដែលអ្វីដែលខ្ញុំបានសិក្សាវឹកវើនៅប្រទេសអូស្ត្រាលីមកនោះគឺខ្ញុំអាចយកមកអនុវត្តការងារចាក់ស្ដែងបានច្រើនទាំងខ្ញុំចង់បញ្ជាក់ផងដែរថាពេលខ្ញុំរៀនចប់មកភៀមនោះគឺមិនមែនថាខ្ញុំមកកាន់តបកាន់ឯភៀមគឺមកដើម្បីចាប់ផ្ដើមចូលរួមពីក្រោមឡើងមកវិញហើយនឹងមានគ្រូចាស់ជំនាន់ចាស់គាត់មកជួយបង្ហាត់បង្ហាញផ្លូវឲ្យខ្ញុំដែរចាអញ្ចឹងបានន័យថានៅពេលដែលយើងរៀនចប់នៅក្រៅប្រទេស
យើងមានជំនាញមួយហើយដល់ពេលយើងយកជំនាញហ្នឹងមកយើងមកធ្វើការពិភាក្សាគ្នាជាមួយនឹងមន្ត្រីរាជការវ័យចំណាស់មុនហ្នឹងដើម្បីបង្កើនអ្វីថ្មីថ្មីដូចទីហោថាមានក្បួនអីមួយអញ្ចឹងគឺយើងខ្ញុំយកជំនាញរបស់ខ្ញុំដែលសិក្សាពីបរទេសហ្នឹងយកមកពិភាក្សាជាមួយគាត់ដែលគាត់អនុវត្តផ្ទាល់ប្រចាំថ្ងៃនេះហើយខ្ញុំយើងទាំងអស់គ្នាគឺបង្កើតអ្វីមួយដែលមានភាពជាក់ស្ដែងនិងសិទ្ធិភាពដើម្បីដំណើរការប្រចាំថ្ងៃហើយយើងឃើញថាប្រសិទ្ធភាពយ៉ាងម៉េចដែរសិទ្ធិភាពគឺមហាជនអាចគាត់ទទួលស្គាល់ច្រើនចា៎ទីហោថាពេលខ្ញុំចោះមកក្រាបបទល្មើសទីហោដូចជាគ្រឿងញៀនបទល្មើសចោលខ្លំហើយពួកខ្ញុំបានមកក្រាបបានច្រើនចា៎ចា៎ចោះលោកគ្រូឬក៏ជាអ្នកណែនាំដូចថាសិស្សច្បងយើងហៅថាសិស្សច្បងនៅពេលដែលយើងពិភាក្សាគ្នាពីជំនាញដែលយើងយកពីក្រៅប្រទេសមកអញ្ចឹងណាគាត់ឃើញថាមានភាពងាយស្រួលជាងមុនអីដែរទេនៅពេលដែលយើងបានបង្កើតអ្វីដែរថ្មីហ្នឹងគាត់គិតថាមានភាពងាយស្រួលជាងមុនហើយនឹងសិទ្ធិភាពជាងមុនដែរហើយគាត់ខ្ញុំសូមអរគុណដល់ពួកគាត់ដែរដែលបានបង្ហាញផ្លូវហើយនឹងបានជួយបងប្អូនខ្ញុំមកបានមកថ្ងៃនេះបើសិនថាមានអត់មានពួកគាត់ក៏ខ្ញុំមកបានមកថ្ងៃនេះដែរចាចាអរគុណច្រើនមុននឹងសួរទៅពិសិដ្ឋសួរមកខាងសំណាងតិចសិនដោយសារភិកច្រើនគេនៅលើគោកត្រូវទេនេះ3 4នាក់នេះគឺនៅលើគោកយើងនៅក្នុងទឹកចាយ៉ាងហ្នឹងណាជំនាញដែលបានរៀននៅទីនោះយកមកអនុវត្តបានផលយ៉ាងម៉េចដែរនៅក្នុងប្រទេសកម្ពុជាយើងសព្វថ្ងៃសម្រាប់គ្រូខ្ញុំផ្ទាល់ដោយសារខ្ញុំទើបនឹងចប់នៅពេលថ្មីថ្មីនេះចា៎អញ្ចឹងចាំបាច់ណាស់ខ្ញុំត្រូវការជួយជំរុញពីបងបងមិនថាជាងគោកមិនថាជាងទឹកទេត្រូវការជួយទាំងអស់ចា៎ដើម្បីព្រោះជំនាញនៅដែលខ្ញុំរៀននៅខាងនោះគឺមានច្រើនវានិយាយទៅឈ្មោះសាលាឈ្មោះជាងទឹកមែនក៏ប៉ុន្តែមិនត្រឹមតែយើងមិនត្រឹមតែរៀនខាងកប៉ាល់ខាងស្អីស្អីទេយើងរៀនតែខ្ញុំទៅរៀនជាមួយពួក Marine ហើយខាងទៅរៀនខាង Aviationគេឲ្យយើងទៅសាក់បន្តិចដែរបងចាហើយខាង submarine ខ្លះដែរក៏ប៉ុន្តែដល់ពេលយើងត្រឡប់មកស្រុកយើងវិញយើងមើលជំនាញណាឬក៏អ្វីដែលយើងយកមកហើយដែលធ្វើឲ្យស្រុកយើងអាចដាក់ចូលបានហើយអាចរីកចម្រើនទៅរីកចម្រើនលឿនចាក៏ប៉ុន្តែការងារនេះខ្ញុំនឹងមិនអាចធ្វើទៅបានទេបើសិនជាគ្មានការជួយជ្រោមជ្រែងពីបងៗទាំងអស់គ្នាទាំងជើងគោកជើងទឹកជើងកាយក៏ដោយហើយកាលណាគោលបំណងរបស់ខ្ញុំគឺចង់ឲ្យរីកចម្រើនទៅទាំងអស់គ្នាមិនប្រកាន់ថាខាងគោខាងទឹកខាងអាកាសនេះគឺរីកចម្រើនអស់គ្នាហើយសង្ឃឹមថាទាំងបងបងហើយនឹងរីករាល់ថាបាននឹងជួយជុំជ្រែងពួកខ្ញុំដើម្បីឲ្យពួកខ្ញុំមានលទ្ធភាពផ្ដល់នៅអ្វីដែលខ្ញុំមានហើយជួយទៅឲ្យស្ថាប័នទាំងមូលចាចាចាអរគុណច្រើនពិសេសនៅពេលដែលយើងរៀនចប់បានទទួលសញ្ញាបត្រពីប្រទេសជប៉ុនមកបានន័យថាយើងមានមោទនភាពក្នុងនាមជាកូនខ្មែរមួយរូបដែលបាននាំយកសញ្ញាបត្រពីប្រទេសគេមកកាន់ប្រទេសកម្ពុជាយើងប៉ុន្តែតើនៅពេលដែលយើងរៀន5ឆ្នាំបញ្ចប់ការសិក្សានេះតើមានបានយកជំនាញរបស់យើងនឹងទៅបន្តបតាសិស្សប្អូនជំនាន់ក្រោយបន្តទៀតដែរទេជាជាក់ស្ដែងមានការបណ្ដុំតាបន្តគ្នាតទៀតដែរបងដោយផ្ដោតជាយោបល់ឬក៏ការសិក្សាបន្តបន្តតតគ្នាដែលថាបច្ចុប្បន្នខ្ញុំត្រឡប់មកវិញខ្ញុំជាប់ភារកិច្ចខ្លះៗដែលយកជំនាញខ្លួនឯងដែលបានសិក្សានោះមកកំពុងអនុវត្តដែរចាមានដែលប្រាប់ទៅសិស្សប្អូនដូចប្រាប់បញ្ជូនឯកសារដើម្បីសិក្សាអីបន្តដែរចាចាហើយបច្ចុប្បន្នខ្ញុំក៏កំពុងយកចំណេះខ្ញុំដែលបានសិក្សានៅប្រទេសជប៉ុនដែលខ្ញុំជ្រើសយកជំនាញទំនាក់ទំនងការបរទេស
មកបម្រើការងារនៅក្នុងក្រសួងការបរទេសនៅនាយកដ្ឋានតំណាងក្នុងការបរទេសដោយប្រើជាចំណេះភាសាក៏ដូចជាដើម្បីកិច្ចសហប្រតិបត្តិការរវាងដើមប្រទេសនានាដែរចា៎ហើយក៏មានទទួលបានផលដោយប្រទេសម្ចាស់ជំនួយដូចជាប្រទេសជប៉ុនមានការតសើដែលមានជនដែលគេបណ្ដុំដាលហើយយកមកប្រើប្រាស់អនុវត្តជាក់ស្ដែងរាល់ថ្ងៃដែរចាចាអរគុណច្រើនសម្បត្តិនៅប្រទេសចិនវិញនៅពេលដែលសញ្ញាបត្រញ៉ាំមិនដែរមោទនភាពចំពោះខ្ញុំសញ្ញាបត្រដែលខ្ញុំទទួលបានសពថ្ងៃខ្ញុំពិតជាមានមោទនភាពចំពោះខ្លួនឯងដែលអាចធ្វើវាបានហើយខ្ញុំជឿថាគ្រួសាររបស់ខ្ញុំក៏គាត់មានមោទនភាពចំពោះខ្ញុំដែរដែលខ្ញុំបានទទួលសញ្ញាបត្រនេះក៏ដូចជាមោទនភាពជូនប្រទេសជាតិរបស់ខ្ញុំមួយដែរចាចាអរគុណច្រើនចាប្រទេសរុស្ស៊ីវិញយ៉ាងម៉េចដែរយើងសិក្សាបាន5ឆ្នាំហើយនៅសល់មួយឆ្នាំទៀតបានបញ្ចប់ការសិក្សាតើមានការព្រួយបារម្ភដែរទេឬក៏យ៉ាងម៉េចដែរចាខ្ញុំបានសិក្សារយៈពេល5ឆ្នាំហើយហើយនៅពេលដែលខ្ញុំមកដល់ប្រទេសកម្ពុជានេះគឺខ្ញុំបានចុះមកធ្វើកម្មសិក្សាដើម្បីយកបទពិសោធន៍និងឯកសារដែលពាក់ព័ន្ធនឹងជំនាញដែលខ្ញុំរៀនដើម្បីត្រៀមត្រឡប់ទៅវិញសរសេរសារណាដើម្បីបញ្ចប់ការសិក្សាហើយខ្ញុំនឹងសង្ឃឹមថានឹងទទួលបានជោគជ័យទទួលបានសញ្ញាបត្រដើម្បីត្រឡប់មកបម្រើការងារនៅក្នុងប្រទេសជាតិយើងបាទចា៎ក្នុងប្រទេសជាតិយើងវិញចា៎បានន័យថាយើងមានការតាំងចិត្តខ្ពស់ណាបាទចា៎ចា៎អើជាចុងបញ្ចប់នេះតើសិទ្ធិការមានអ្វីចង់បន្ថែមដែរទេចាជាចុងបញ្ចប់នេះនាងខ្ញុំក្នុងនាមជាសិស្សច្បងរបស់អ្នកទាំងអស់គ្នានឹងក្នុងតំណាងពួកយើងទាំងអស់ចង់ថ្លែងអរគុណដល់រាជរដ្ឋាភិបាលនិងរដ្ឋាភិបាលផងប្រទេសដែលជាមិត្តដែលបានផ្តល់ឱកាសឲ្យពួកខ្ញុំទៅរៀនបាននៅក្រៅប្រទេសហើយវត្តត្រឡប់មកបម្រើជាតិវិញហើយសម្រាប់សិស្សប្អូនដែលបន្តទៅមុខទៀតចាចានៅពេលដែលឧទាហរណ៍ថានៅពេលដែលសិស្សប្អូនយុវជនយើងជំនាន់ក្រោយគាត់បន្តពីមើលកិច្ចសម្ភាសរបស់ពួកយើងទាំង5ប្រទេសនេះហើយណាសិស្សគាត់ចង់តំណាក់តំណងមកគាត់ត្រូវធ្វើម៉េចទៅគាត់គួរតំណាក់តំណងទៅក្រសួងការពារជាតិដើម្បីយកព័ត៌មានបន្ថែមពីព្រោះសម្រាប់លក្ខណ្ឌកៈនៃប្រទេសនីមួយៗគឺខុសគ្នាបន្តិចបន្តួចប៉ុន្តែលក្ខណ្ឌរួមគឺគាត់ត្រូវតែត្រៀមកាយសម្បទាខ្លួនឯងឲ្យរឹងមាំចំណេះដឹងឲ្យជ្រៅជ្រះនិងភាសាសម្រាប់ប្រទេសដែលគាត់ចង់ទៅហើយជាលក្ខខណ្ឌរួមគឺគាត់ត្រូវតែត្រៀមខ្លួនដើម្បីមកបម្រើជាតិវិញចាចាបានន័យថាទៅរៀននៅក្រៅប្រទេសតែតាំងចិត្តតែមួយគឺត្រូវតែយកចំណេះជំនាញមកអភិវឌ្ឍប្រទេសកម្ពុជាយើងវិញចាអរគុណច្រើនអរជាចុងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនៃរដ្ឋាភិបាលដែលបានធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពនិងស្ថិរភាពនយោបាយបើគ្មានសុខសន្តិភាពនិងស្ថិរភាពនយោបាយទេពួកខ្ញុំទាំងអស់នៅទីនេះក៏គ្មានឱកាសទៅរៀននៅប្រទេសក្រៅដែរចាសូមអរគុណក៏ដូចជាសូមអរគុណដល់បងប្អូននាយទាហានទាំងអស់ដែលបានមកពីបណ្ដាប្រទេសផ្សេងផ្សេងដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់យើងនាំយកសញ្ញាបត្រពីបណ្ដាប្រទេសទាំងអស់នោះមកកាន់ប្រទេសកម្ពុជាយើងហើយបានបំពេញនៅជំនាញវិជ្ជាជីវៈរបស់ខ្លួននឹងបម្រើប្រទេសជាតិទៀតយើងសង្ឃឹមថាតាមរយៈកិច្ចសម្ភាសដ៏សំខាន់ថ្ងៃនេះយុវជនខ្មែរចំនួនក្រោយនឹងបានស្វែងយល់កាន់តែច្រើនថែមទៀតពីសិស្សប្អូនទាំងអស់ដែលបានតាំងចិត្តអំណត់អត់ធន់ខ្ពស់នៅក្នុងការសិក្សានៅឯក្រៅប្រទេសនោះគឺថាមិនមែនសិតតែជាកូនថ្នាក់ដឹកនាំណាមួយទេគឺសិតតែជាកូនកសិករមន្ត្រីរាជការអីធម្មតាដូចគ្នាប៉ុន្តែមានការតាំងចិត្តខ្ពស់នៅក្នុងការសិក្សារៀនសូត្របំពេញបន្ថែមនៅជំនាញរបស់ខ្លួនចាសូមអរគុណទាំងអស់គ្នាចាក៏សូមអរគុណដល់ទស្សនិកជនផងដែរចំពោះការតាមដានទស្សនានៅកិច្ចសម្ភាសន៍ដ៏សំខាន់នៅក្នុងសប្តាហ៍នេះចាសូមអរគុណ